ម៉ាមីខាងនេះចូលក្បាល2ខែប៉ុន្តែគីឡូយាយពីឡើងស្រើតស្រើតដល់ហើយហើយពោះក៏ធំជាងមុនឆ្ងាយដែរខុសពីកូនដំបងហ្មងបើកូនដំបងអីក្បាលពោះអត់មានទេ2ខែប៉ុន្តែបើកូនទី2នេះគឺក្បាលពោះឡើងដូច4 5ខែហ្មងហើយនិយាយពីថាកូនទី2នេះគឺខ្ញុំចូលចិត្តញ៉ាំនំបញ្ចុកមែនទេហ្មងមួយខែ30ថ្ងៃហើយមួយថ្ងៃ2ពេលព្រឹកគឺញ៉ាំមួយពេលល្ងាចគឺញ៉ាំមួយពេលល្ងាចខ្ទង់ម៉ោង3ម៉ោង4គឺញ៉ាំមួយពេលទៀតគឺនំបញ្ចុកហ្នឹងគឺមួយខែ30ថ្ងៃចូលក្បាល2ខែនេះគឺឃ្លានតែនំបញ្ចុកទេព្រលឹមឡើងបើថាឲ្យញ៉ាំបបរញ៉ាំបាយញ៉ាំកាទៀវញ៉ាំអីគឺអត់ចង់សោះហ្មងតែបើថានំបញ្ចុកវិញដូចនិយាយចឹងមួយខែ30ថ្ងៃហើយមួយថ្ងៃ2ពេលទៀតគឺឃ្លានតែនំបញ្ចុកហើយនំបញ្ចុកខ្ញុំធ្លាប់តែញ៉ាំបានដាក់ម្ទេសច្រើនម្ទេសហិលហិលម្ទេសអាចសាត់អីដល់ពេលដបងដបងរៀងញ៉ាំម្ទេសច្រើនដែរក្បាលដបងក្បាលមួយខែអីដបងញ៉ាំម្ទេសរៀងច្រើនដែរដល់ពេលចាប់ដើមដល់រៀងក្បាល2ខែទៅគឺញ៉ាំម្ទេសអត់បានហ្មងខ្ញុំភាគច្រើនគឺខ្ញុំចាញ់តែពេលល្ងាចអញ្ចឹងទៅនៅពេលដែលខ្ញុំញ៉ាំម្ទេសច្រើនពេលល្ងាចឡើងក្អួតមកគឺដល់ទាំងម្ទេសមកគឺកាហាយកាហល់កំពង់កកាហាយមាត់កាហាយអីហ្មងអញ្ចឹងទៅគឺញ៉ាំនំបញ្ចុកលើក្រោយក្រោយនេះមានតែមិនញ៉ាំម្ទេសទេម្ទេសបើថាដាក់ដាក់តែម្ទេសរយបន្តិចបន្តិចនឹងឲ្យតែលួចបានរៀងហិលហិលតិចតែបើថាឲ្យញ៉ាំហិលខ្លាំងដូចលើមុនគឺញ៉ាំអត់កើតហ្មងហើយធម្មតាទេយើងញ៉ាំនំបញ្ចុកនឹងបើអត់ហិលគឺអត់ឆ្ងាញ់ទេប៉ុន្តែនិយាយរំទៅវាឃ្លានហើយវាចង់ទៅនំបញ្ចុកឲ្យសំបីតែអត់ហិលក៏ញ៉ាំដែរឲ្យតែថាបានញ៉ាំនំបញ្ចុកមួយថ្ងៃអត់បានញ៉ាំមួយថ្ងៃគឺដូចមានអារម្មណ៍ថាដូចថេះថាថេះថាមិនគឺចង់តែនំបញ្ចុកហ្មង។